ណុចមួយទៀតខ្ញុំណាសរសេរអំពីសេចក្តីស្ងប់ណាដែលស្ងប់ណាក្នុងសង្យុត្តនិកាយសគាតវៈណាសកសោតណាបីដកលេខ30ចំពោះ208ចឹងតកសោតនេះតកនេះមិនមែនប្រអិនទេគឺជាឈ្មោះរបស់យៈណាមួយរូបណាបីដកលេខ30ទំព័រ208ណា208សម័យមួយព្រះដ៏មានប្រភាកទ្រង់គង់នៅលើភ្នំកិច្ចកោតទៀបក្រុងរាជក្រឹសគ្រានោះឯងយៈឈ្មោះសកៈបានចូលទៅរកព្រះដ៏មានប្រភាកលុះចូលទៅដល់ហើយតើពោលគាថានឹងព្រះដ៏មានប្រភាកថាការព្រៀនប្រដៅបុគ្គលដតីណាណាមិនសមគួរដល់សមណៈដូចជាលោកដែលជាអ្នកលះបង់នៅកិលេសជាគ្រឿងដោតក្រងមានចិត្តផុតស្រឡះហើយនោះទេអត់មិនដែរណាយៈនឹងគេថាសមណៈដូចជាលោកចឹងគេថាព្រះអង្គលោកចឹងសមណៈដូចជាលោកចឹងណាដែលជាអ្នករួចផុតអំពីកិលេសដែលជាគ្រឿងដោតក្រងហើយចាំបាច់មករវល់អីជាមួយនឹងអ្នករតីទៀតនោះក្រែងនៅជាអ្នកស្ងប់ហើយវាស្ងប់ហើយមិនក៏ស្ងប់តែឯងទៅចាំបាច់មកខ្វល់អីមួយគេយៈហ្នឹងគេថាឲ្យព្រះអញ្ចឹងណាណាមិនគេថាពាក្យព្រានថាការព្រានបដៅបុគ្គលតតីណាណាហ្នឹងមិនសមគួរដល់សមណៈដូចជាលោកនេះទេលោកដែលជាអ្នកលះបង់នៅកិលេសជាគ្រឿងដោតក្រងណាគន្ធៈទាំងពួងមានចិត្តផុតស្រឡះស្ងប់ហើយហ្នឹងគឺមកណារវល់អីនឹងទូលមានព្រានបដៅអ្នករតីណាអាហ្នឹងយៈហ្នឹងចេះថាពីរឿងដែលថាព្រះអង្គលះបង់នៅណាសព្វកិលេសគន្ធៈទាំងពួងស្ងប់គេចេះនិយាយប៉ុន្តែគេអត់បានទេគេអត់ដឹងអំពីសេចក្តីដែលថាស្ងប់នឹងយ៉ាងម៉េចទេណាគឺបានតែថាណាតែណាចាំមើលព្រះដ៏មានភាពអង្គត្រាស់ថាម៉េចព្រះដ៏មានភាពទ្រង់ត្រាស់ថាមនេសកៈការនៅជាមួយគ្នាបានកើតឡើងដោយហេតុណាបុគ្គលអ្នកមានប្រាជ្ញាមិនក៏បីអនុគ្រោះនៅហេតុនោះដោយត្រឹមតែចិត្តទេបើបុគ្គលមានចិត្តជ្រះថ្លាព្រៀនប្រដៅបុគ្គលដតីដោយពាក្យណាទុកជាបុគ្គលដតីនោះមិនប្រកបខ្លួនតាមពាក្យនោះក៏ដោយការព្រៀនប្រដៅនោះក៏ឈ្មោះថាការអនុគ្រោះដោយការអាណិតអសូរដែរណាអង្គទ្រង់ត្រាស់ថាការដែលនៅរួមជាមួយគ្នាអញ្ចឹងគឺថាអាចនៅបានណាជាសុខទៅជាមួយគ្នាណាអាចថានៅបានណាមិនឆ្លោះប្រកែកមិនតោះទែងគ្នាណាអសភាពដែលអាចនៅរួមគ្នាអញ្ចឹងបានកើតឡើងដោយហេតុណា
្រះអង្គបញ្ជាក់អំពីហេតុដែលឲ្យយើងនៅជាមួយគ្នាអញ្ចឹងបានណាណាមួយសព្រមចារីជាមួយញាតញោមមួយពុទ្ធបរិស័ទអីអីអញ្ចឹងណាដែលអាចនៅជាមួយគ្នាបានណាមិនឆ្លោះតោះទេអីគ្នានេះដោយហេតុណាបុគ្គលអ្នកមានប្រាជ្ញាមិនក៏បីអនុគ្រោះនៅហេតុនោះដោយត្រឹមតែចិត្តទេគឺបានដូចថាក៏បីមានការអនុគ្រោះដល់គ្នាហើយការអនុគ្រោះនោះទៀតសោតមិនមែនអនុគ្រោះគ្រាន់តែចិត្តទេគឺត្រូវអនុគ្រោះដោយកាយអនុគ្រោះអនុគ្រោះដោយវាចាគឺអនុគ្រោះទៅព្រះអង្គត្រាស់ថាណែបើបុគ្គលមានចិត្តជ្រះថ្លាព្រៀនប្រដៅបុគ្គលដទៃដោយពាក្យណាកុំចាំបាច់និយាយដល់តែថាតលគេស្ដាប់បាននិយាយណាតលគេស្ដាប់តលគេធ្វើតាមទុកជាបុគ្គលដទៃនោះមិនប្រកបខ្លួនតាមពាក្យនោះក៏ដោយតែការព្រៀនប្រដៅនោះឈ្មោះថាអនុគ្រោះវិវុចបតីប្រចិត្តអ្នកនិយាយនឹងប្រព្រឹត្តទៅដោយការអនុគ្រោះដោយការអាណិតអសូរណាព្រោះការនិយាយការប្រាប់នឹងគឺដោយចិត្តអាណិតអសូរណាអញ្ចឹងវាអត់មានបញ្ហាអីនៅត្រង់ការដែលណាទូលមានព្រៀនប្រដៅដឹកនាំអ្នកដតីទៅនោះទេណាវានៅត្រង់ដែលថាមានចិត្តជ្រះថ្លាណាមានចិត្តថ្លាស្អាតនឹងឯងនៅក្នុងប្រសូតមួយនេះបានបញ្ជាក់ប្រាប់ឲ្យយើងយល់អំពីគំនិតរបស់យៈណាដែលយើងសិក្សាទៅយើងឃើញអញ្ចឹងដែរយៈនឹងឯងបានគិតថាបុគ្គលអស់កិលេសហើយចាំបាច់មករវល់ប្រដៅអ្នកដតីធ្វើអីណាហ្នឹងគឺជាគំនិតរបស់យៈណាត្រូវតែជាបុគ្គលស្ងប់ម្នាក់ឯងមិនក៏បីមកធ្វើកិច្ចទូលមានព្រៀនប្រដៅអ្នកណាណាឡើយនេះគឺជាគំនិតល្ងងខ្លៅរបស់យៈឈ្មោះសក្កនោះដោយយៈនោះអត់បានដឹងឡើយថាព្រះដែលមានវិភាគទ្រង់អស់កិលេសហើយទ្រង់ប្រកបដោយព្រះញាណគ្រប់យ៉ាងព្រះអង្គត្រាស់ទេសនាប្រោសសត្វតាមអធិស្ឫយនៃអ្នកស្ដាប់រហូតដល់អ្នកស្ដាប់ដឹងច្បាស់នៅធម៌ពិតតាមដោយព្រះហឫទ័យមហាករណារបស់ព្រះអង្គយៈល្ងងខ្លៅនោះអត់បានជ្រាបអំពីសេចក្តីស្ងប់ពិតប្រាកដទេចេះតែថាព្រះអង្គមានព្រះហឫទ័យផុតស្រឡះហើយចាំបាច់មករវល់ជាមួយនឹងអ្នកដតីធ្វើអ្វីទៀតចេះតែនិយាយថាស្ងប់ប៉ុន្តែអត់ដឹងថាស្ងប់នឹងស្អីទេវាជាការស្ងប់នៅអភិសង្ខារព្រោះការអស់ទៅនៃតណ្ហាឧបាទានព្រោះការលះបង់មិនមានសេសសល់នៅអវិជ្ជានេះតែជាការស្ងប់ដែលយៈល្ងងឈ្មោះសក្កៈនឹងមិនដឹងទេមិនដឹងពីសេចក្តីស្ងប់ពិតប្រាកដទេយៈនឹងដឹងតែពីរឿងស្ងប់គឺនៅស្ងៀមស្ងៀមណាមិនចាំបាច់មករវល់ខ្វល់ទូលមានព្រៀនប្រដៅមនុស្សនិងទេវតាអីអានឹងយៈនឹងបព្វពួករបស់មេនេះណាលហើយគឺជាបុគ្គលដែលមានចិត្តបាបហើយបាបនឹងមិនមែន
នៅណាចង់បាបចង់ស្វែងមកអីទេគឺអវិជ្ជាហ្នឹងតែដែលវាបិទបាំងងឹតមិនឲ្យជ្រាបដឹងគុណរបស់ព្រះសម្មាសម្ពុទ្ធពិតណាបើតែបានជ្រាបអំពីបតីដ៏ស្ងប់របស់ព្រះអង្គពិតប្រាកដនោះគឺឈ្មោះថាបានជ្រាបគុណព្រះធម្មានុភាតាមពិតហើយជ្រះថ្លាប៉ុន្តែដូចជាពាក្យថាព្រះអង្គស្ងប់ព្រះអង្គផុតអំពីកិលេសអីអីនេះគេថាថាទៅទេមើលមើលពាក្យគេថាព្រះអង្គស្ងប់ហើយព្រះអង្គផុតហើយចាំបាច់មករវល់ទូមានព្រៀនប្រដៅណាធ្វើអីទៀតអាហ្នឹងគេអត់យល់ពីសេចក្តីស្ងប់របស់ព្រះអង្គគឺគេអត់យល់ពីបតីបរិសុទ្ធរបស់ព្រះអង្គអត់យល់ស្មានតែព្រះអង្គមកនៅក្នុងការសម្ដែងពធទូមានព្រៀនប្រដៅមនុស្សនិងទេវតាហ្នឹងអាហ្នឹងហើយគឺថាជាការមិនស្ងប់ជាការរវល់ជាការខ្វល់ជាមួយសត្វលោកយៈហ្នឹងគេយល់អញ្ចឹងណាណាអាហ្នឹងគឺរឿងយើងទូទៅនឹងឯងចឹងរឿងយើងទូទៅនោះយើងត្រូវសិក្សាឲ្យបានពិតប្រាកដកុំឲ្យថាតែគំនិតហ្នឹងមានតែនៅក្នុងយៈល្ងងហ្នឹងអាត្រង់ដែលយើងអត់បានដឹងសេចក្តីស្ងប់ពិតប្រាកដនោះយ៉ាងម៉េចនោះយើងចេះតែសម្គាល់ថាស្ងប់ចេះស្ងប់ចុះដល់មែនមែនទៅស្ងប់នឹងគឺមិននិយាយឬក៏ស្ងប់នឹងឯងនៅតែឯងអីអីចឹងទៅរហូតដល់ស្ងប់នឹងក្នុងរូបវិជានអរូបវិជានអីអីចឹងទៅដែលជាការស្ងប់ពិតរួចផុតអំពីមេគឺស្ងប់អភិសង្ខារទៅណាហើយការស្ងប់អភិសង្ខារហ្នឹងចាំមើលតទៀតមានតែបុគ្គលអ្នកអប់រំចម្រើននៅសតិប្បដ្ឋានប៉ុណ្ណោះទើបអាចជ្រាបដឹងអំពីការស្ងប់នៅអភិសង្ខារពិតប្រាកដព្រោះការស្ងប់នេះគឺជាផលនៃសតិប្បដ្ឋានណបតិបត្តិណាមានតែសតិប្បដ្ឋានបតិបត្តិទេដែលឲ្យសម្រាប់ផលមួយគឺបានជ្រាបដឹងអំពីការស្ងប់នៅអភិសង្ខារណាក្រៅអំពីសតិប្បដ្ឋានបរិបត្តិកំណត់ដឹងធัวដែលមានពិតព្រោះកើតបើអត់កើតគឺអត់មានអត់មានគឺអត់រវល់ណាវាមិនដែលត្រូវតែខ្វល់ជាមួយរបស់ដែលអត់ទេប៉ុន្តែឲ្យតែដឹងច្បាស់ណាអ្វីដែលកើតមានពិតអ្វីដែលអត់ប្រកបណាអ្វីច្បាស់ពិតពិតមែនមែនតែនឹងគឺតល់តែសតិប្បដ្ឋានទៀតបានកំណត់ដឹងរបស់ដែលមានពិតក្នុងផ្លូវភ្នែកជាជាចំណបណ្ដាតកាយចិត្តមិនរង្វែងទៅតាមគំនិតដែលវាសាងរឿងឡើងឲ្យសម្គាល់ថានេះមានអ្នកនោះមានអញមានរបស់អញមានអានឹងរង្វែងទៅតាមមโนទ្វារវិធ័យចិត្តវាសាងស្មានតែមានមែនតែដល់ទៅសតិប្បដ្ឋានឯងសាងប្រពន្ធណាក៏ដោយប៉ុន្តែវានៅត្រង់អ្វីដែលមានគឺចិត្តគិតតែប៉ុណ្្នឹងទេអ្វីដែលមិនកើតឡើងគឺអត់អានឹងគឺកិច្ចរួចពីសតិប្បដ្ឋានទេតែបាទសតិប្បដ្ឋានហ្នឹងជ្រាបដឹងអំពីសេចក្តីល្ងងដែលនាំឲ្យតតែងអភិសង្ខារនឹងឯងឃើញអភិសង្ខារកើតពីសេចក្តីល្ងងណាឃើញការស្ងប់រងាប់នៅអភិសង្ខារមានពិតប្រាកដដោយឡែកអំពីរឿងដែលក្នុងលោកនេះគេសន្មត់គ្នាគេទទួលស្គាល់គ្នាថាស្ងប់ចេះស្ងប់ចុះអីហ្នឹងគឺដោយឡែកផ្សេងទាំងអស់ការស្ងប់នៅអភិសង្ខារនេះព្រោះការលះបង់នៅអវិជ្ជាណាមិនមែននៅត្រង់មិននិយាយណាដោយយៈ
ល្ងងហ្នឹងគេថាបើព្រះអង្គរួចផុតហើយចាំបាច់មករវល់អីទូមានទីណ្ដៅគេអីអាហ្នឹងតែគេយល់ថាស្ងប់ទៅណាប៉ុន្តែចាំមើលណាញាតិញោមគិតមើលខ្លួនឯងនេះណាមិនមែននៅត្រង់មិននិយាយណាឬក៏ថាមិនធ្វើការងារអ្វីអ្វីដែលស្ងប់ទៅណាអត់ធ្វើការអីទេណាហ្នឹងស្ងប់ឬក៏ថាព្រោះនៅព្រៃម្នាក់ឯងហ្នឹងស្ងប់ណាហើយក៏មិនមែនការបានសម្រេចនៅរូបវិធាននិងអរូបវិធាននោះដែរសេចក្តីស្ងប់នេះណាមែនអានម្ដងទៀតមិនមែននៅត្រង់មិននិយាយមិនធ្វើការងារអ្វីអ្វីឬព្រោះនៅព្រៃម្នាក់ឯងនោះទេហើយក៏មិនមែនការបានសម្រេចនៅរូបវិធាននិងអរូបវិធាននោះដែរការស្ងប់នៅអភិសង្ខារព្រោះបានលះបង់នៅអវិជ្ជាការស្ងប់នៅអភិសង្ខារតាមលំដាប់និងជារៀងរហូតនោះគឺចាប់ពីព្រះសោតាបត្តបុគ្គលទៅទោះជាព្រះសោតាបត្តបុគ្គលនោះមានគ្រួសារជាគ្រវៈកុំចាំបាច់ដល់អាបិជាតិអីនិយាយពីគ្រវៈក៏ដោយមានការងារជាមុខរបររត់ទូទានអីផ្សេងៗអញ្ចឹងទៅរហូតដល់ទៅមានពេលខ្លះមានរឿងរ៉ាវដែលត្រូវយំសោកទៀតផងយ៉ាងណាក៏ដោយក៏អភិសង្ខារដែលលះបង់បានហើយនោះមិនត្រឡប់មកជាការមិនស្ងប់វិញនោះឡើយទោះជារវល់រឿងអីក៏ដោយទោះជាត្រូវយំសោកដោយសារព្រាត់ប្រាស់អីយ៉ាងណាក៏ដោយក៏មិនអាចថាអភិសង្ខារដែលស្ងប់ទៅហើយនោះត្រឡប់មកថានឹងគឺមិនស្ងប់វិញនោះទេណាពីព្រោះអីព្រោះថាព្រះនិព្វានមានសេចក្តីស្ងប់ដ៏ទៀងទាត់អត់ប្រែប្រួលការស្ងប់រងាប់ដែលជាសន្តិបត្តិដែលជាព្រះនិព្វានហ្នឹងណាអត់ចេះប្រែប្រួលមកជាការមិនស្ងប់វិញទេហើយការដែលរងាប់អភិសង្ខារដោយអំណាចអរិយមគ្គហ្នឹងណាគឺព្រះនិព្វានណាទេភវៈនិរោធោនិព្វានន្តិការរលត់ភពគឺរលត់កម្មភពហើយនឹងឧបបត្តិភពនឹងគឺព្រះនិព្វានដូច្នេះព្រះនិព្វានទៀងអត់មានចេះប្រែប្រួលត្រឡប់ត្រឡិនម្ដងចេះម្ដងចោះទេអាហ្នឹងមើលមើលទាំងសេចក្តីស្ងប់តែពិតប្រាកដអញ្ចឹងគឺកាលណាបើមិនអប់រំស្ដេចប្រធានទេមិនអាចជ្រាបពីសេចក្តីស្ងប់ហ្នឹងទេដល់អញ្ចឹងទៅវាចិត្តសាងអ្វីអ្វីផ្សេងផ្សេងដើម្បីសំដែងនៅអាភិបស្ងប់ណាសំដែងថាម៉េចថាអូស្ងប់គឺកោសក់ណាឬក៏ស្លៀកសពាក់សអីដោយលោកគ្រូអញ្ចឹងទៅណាអាហ្នឹងវាជារឿងនិយមមកអញ្ចឹងគេណាអាហ្នឹងគឺសំដែងថាជាអ្នកស្ងប់យ៉ាងនេះឬក៏យ៉ាងនោះណាបើរឿងស្ងប់ទៅតាមកម្រិតនៃកុសលធម៌នោះនោះក៏ដូចជាការឲ្យទានណាហ្នឹងក៏ស្ងប់មកខណៈមកពេលមកគ្រាឬក៏ការរក្សាសិលក៏ស្ងប់មកពេលមកគ្រាសមថៈអីអីចឹងទៅសេចក្តីស្ងប់នឹងមានហើយណាស្ងប់ស្ងប់លោភៈទុស្សៈមោហៈនឹងណាតែការស្ងប់នឹងមិនមែនជាសន្តិបត្តិមិនមែនជាព្រះនិព្វានទេណាការស្ងប់នៅអភិសង្ខារ
ដោយអំណាចចិត្តប្រឋានបដិបត្តិចម្រើនវិបស្សនាទៅចូលទៅដល់សេចក្តីស្ងប់អភិសង្ខារព្រោះលះអវិជ្ជាអញ្ចឹងគឺអត់មានរឿងដែលថាត្រូវទៅធ្វើអីសាងសេចក្តីស្ងប់បែបណាទេដែលព្រះសត្តាបានណាចឹងលោកបានជ្រាបច្បាស់នៅធัวមិនញប់ញួរក្នុងធัวគឺនឹងមិនកំរើកក្នុងព្រះសទ្ធំលោកអត់មានថាទៅធ្វើសេចក្តីស្ងប់នឹងដោយការសាងអ្វីដតីទេមានតែរឿងមួយទេគឺអធិស្ស្រ័យណាដែលអធិស្ស្រ័យគឺវាជាជីវិតប្រកដីដែលលោកត្រូវបួសឬលោកត្រូវរស់នៅយ៉ាងណាលោកត្រូវនៅស្ងប់ដោយកាយដោយវិជ្ជាអីនឹងយ៉ាងណាហើយនឹងជារឿងអធិស្ស្រ័យប៉ុន្តែលោកអត់ពងវិញចំពោះសេចក្តីស្ងប់ដែលលោកបានសម្រេចហើយទេព្រោះសេចក្តីស្ងប់អភិសង្ខានេះគឺអត់មានសាងបានដោយចេតនាអីយ៉ាងណាទេណាអត់មានទេគឺមានតែអបរំអរិយមេអង្គ8តែប៉ុណ្ណោះទើបសម្រេចបាននៅការស្ទេចឹងចេតនាមិនមែនជាអង្គនៃអរិយមេទេណាអរិយមេអង្គ8ចេតសិក8អត់រាប់ចេតនាទេចេតនាបឋមប្រធានវានៅក្នុងទូអភិសង្ខាឯណាបាទសម្បយុទ្ធធោជាមួយអរិយមគ្គក៏មានចេតនាតែចេតនានឹងគឺណាមិនមានកិច្ចអីដែលប្រព្រឹត្តទៅជាមុខជាមាត់ជាបឋមជាប្រធានទេព្រោះជាបឋមប្រធានគឺនៅលើបញ្ញាសមាធិឯណេះដែលសហការជាមួយគ្នានឹងសតបដ្ឋានដែលជាការដឹងច្បាស់នៅរបស់ពិតដែលមានតែប្រកបអត់មាននៅលើទួចេតនាចាត់ការធ្វើអញ្ចេះចាត់ការធ្វើអញ្ចោះគឺអត់មានបឋមធាននៅលើចេតនាទេនេះជាការដែលរលឹកដឹងហើយដឹងរបស់ដែលមានពិតរបស់ដែលមានពិតស្រេចហើយអត់មានសាងយ៉ាងនេះសាងយ៉ាងនោះដោយអំណាចនៃការតាំងចេតនាទេទើបអត់មានចេតនានៅក្នុងអង្គនៃអរិយមគ្គណាពីព្រោះគឺបដិបត្តិធម៌មិនមែនជាធម៌ធ្វើទេបដិបត្តិធម៌គឺជាធម៌ដឹងរលឹកដឹងហើយដឹករបស់ដែលមានពិតបដិបត្តិធម៌មិនមែនរឿងទៅធ្វើឬប្រែថាធ្វើយ៉ាងនេះយ៉ាងនោះទេបដិបត្តិធម៌ប្រែថាដឹងដឹកយល់ហ្នឹងបដិបត្តិធម៌គឺដឹករបស់ដែលសម្រាប់ដឹងនឹងមានស្រាប់ហើយអត់មានទៀតទងអីនឹងរឿងធ្វើយ៉ាងនេះធ្វើយ៉ាងនោះសាងចេះសាងចប់ទេហើយអាការដែលដឹងនឹងគឺតល់ដែលបានស្ដាប់ពីព្រោះឧបនិស្ស័យនៃសត្វលោកយើងមកនេះគណៈបុណ្យបារមីនឹងវាអត់គ្រប់គ្រាន់ដើម្បីដឹងរបស់ពិតនឹងខ្លួនឯងទេរបបពិតនេះគឺអាកំបាំងបំផុតត្រូវបិទដោយអវិជ្ជាអវិជ្ជាយៈនិវតោលោកោនេះដូចគុណចាស់ម្អងលោករំលឹកសាកសួរក្នុងបញ្ហាហ្នឹងគុណាហ្នឹងគុណចាស់ណែព្រះនាមរតនជោតោឌួងដានីទាំងគង់នៅវត្តសវណ្ណបទុមហ្នឹងគុណចាស់ជានៅក្នុងលោកត្រូវអ្វីបិទបាំងអ្វីជាគ្រឿងលាបឲ្យស្អិតនិងអ្វីជាភ័យធំក្នុងលោកអីអីទាំងអស់ហ្នឹងគុណចាស់ព្រះនៃសួរសួរទៅតាមអជិតបញ្ហាដែលទូលសួរព្រះអង្គអញ្ចឹងគឺព្រះអង្គមុននៅក្នុងបរាយណវៈហ្នឹងទៅមានក្នុងសត្តនិបាតទាំងខែមានតែប្រតិថាបើនៅក្នុងចូលនិទេសបីដកលេខ67ហ្នឹងគឺមានក្តីអធិប្បាយណាមួយពាក្យមួយឃ្លាមួយឃ្លា
នឹងគឺទលំទលាយជាងព្រះអ្នកខ្ញុំកណារំលឹកត្រង់ដែលថាចាប់លោកនេះឯងដែលត្រូវអវិជ្ជាបិទបាំងអវិជ្ជាយនិបតោលោកោចឹងវេវិឆាប្រមាទានណបកាសតិនឹងឯងចឹងដល់ចឹងទៅលោកនឹងមិនប្រកបច្បាស់ឡើយគណាលោកនឹងគឺខំតលោកនេះណាខំតលោកនឹងឯងចឹងគឺមិនងាយដើម្បីដឹងទេគុណចាស់ញាតិញោមមើលចុះពំពេញបន្តារមីត្រឹមមួយអាសង្ខ័យឲ្យខែមួយសែនកាប់អានោះមិនតិចទេណាមួយអាសង្ខ័យបើត្រឹមមួយសែនកាប់វាមួយឲ្យត្រឹមតែលេខ05ណាបានមួយសែនទៀតហើយដល់ទៅមួយអាសង្ខ័យឲ្យខែមួយសែននេះក្រៃលេខណាស់មួយអាសង្ខ័យកាប់ណាណាក្នុងសម្បត្តិណាស់ប៉ុណ្ណឹងហើយនៅអត់មានសមត្ថភាពដឹងរបស់ដែលមានពិតនឹងខ្លួនឯងទេដល់តែបានបង្ហើបបន្តិចមកធួទាំងឡាយកើតឡើងប្រហែលឲ្យបង្ហើបបន្តិចចឹងមកដែលព្រះសថាគាត់ទ្រង់ត្រាស់សម្ដែងនឹងប៉ុណ្ណឹងបានឃើញការពិតណាហ្នឹងដូច្នេះរបស់ដែលមានពិតនឹងគឺយើងកុំមើលស្រាលកុំមើលថាយើងមិនចាំបាច់យកចិត្តទុកដាក់ស្ដាប់ហើយស្ដាប់ទៀតនឹងគឺអាចដឹងបានណាកុំឲ្យសោះណាតែកាលណាមិនបានដឹងច្បាស់ហើយគឺលោកភៈនាំឲ្យវង្វេងផ្លូវហើយចឹងឃើញទៅនៅក្នុងគំនិតខ្លួនយើងនឹងគេឲ្យជ្រៅណាជ្រៅមិនងាយនឹងអាចយល់ដឹងបានទេព្រោះមានតែថាបើយើងមិនទៅធ្វើបើយើងមិនបរិបត្តិទេតើបរិបត្តិធ្វើយ៉ាងម៉េចបើព្រះអង្គសម្ដែងឲ្យជាយាមឲ្យប្រព្រឹត្តឲ្យបរិបត្តិនឹងមិនងាយយល់ទេណាណាងាយយល់ទេហើយបើថាឆ្ងល់អញ្ចឹងនឹងតាំងចិត្តឲ្យបានចេះដឹងមែនសួរស្ដាប់អានឹងត្រង់ទៀតប៉ុន្តែត្រង់តែមានម្ដងម្កាលណាតថាមកអញ្ចឹងហើយអត់ចារណាអត់ស្ដាប់គ្រប់គ្រងនៅអំពើដែលខ្លួនប្រព្រឹត្តហើយគឺណាអស់ជីវិតជីវ៉ាតែទៅតែម្ដងអត់មានថ្ងៃដែលនឹងត្រូវបានមកដឹងនៅធัวពិតដែលព្រះអង្គសម្ដែងឲ្យដឹងទេហើយមើលទៀតណាអ្នកដែលចូលទៅកល់ព្រះរាមរុភាណាទូលសួរណាទៅធัวព្រះអង្គអង្គមានប្រាប់ឲ្យទៅធ្វើឯណាតែព្រះអង្គទ្រង់សម្ដែងឲ្យអ្នកដែលមកកល់ព្រះអង្គនឹងយល់គេមើលក្នុងបត្រៃបីដកចឹងអ្នកណាណាចូលទៅកល់ព្រះអង្គក្រំតែព្រះអង្គមានអាសយានុសិយញ្ញាណព្រះអង្គទ្រង់ជ្រាបឧបនិស្ស័យដល់អតិតដែលក្រៅទៅពីព្រះអង្គនោះគឺអត់មានក្នុងសាវកទៀតសម្បីតែព្រះសិរីបុត្រអាសយានុសិយញ្ញាណណាណាព្រះអង្គមានអាសយានុសិយញ្ញព្រះអង្គទ្រង់ជ្រាបឧបនិស្ស័យល្អិតល្អន់របស់សត្វលោកដែលអាចស្ដាប់ណានៅប្រធូរយ៉ាងណាព្យាញ្ជនៈយ៉ាងម៉េចដែលនឹងឲ្យកើតសេចក្តីសង្វេគតក់ស្លុតហើយលះបង់សេចក្តីត្រេកអររីករាយក្នុងនាមរូបនឹងគឺព្រះអង្គទ្រង់សម្ដែងទៅតាមវិជ្ជាស្រ័យនឹងគឺព្រះអង្គតែត្រាស់សម្ដែងឲ្យយល់ទាំងអស់ចឹងអត់មានថាអត់យល់ឲ្យព្រះអង្គឲ្យទៅធ្វើអីទេអានឹងបើយើងយកបត្រៃបីដកមកជាគោលហើយយើងសិក្សាមើលចុះបើអត់យល់ឲ្យមានខុសគ្នាអីពីដែលព្រះពុទ្ធអត់បានត្រាស់
ហើយពុទ្ធអត់បានត្រាស់ឲ្យអ្នកណាត្រាស់ដឹងមានតែព្រះវិជ័យកពុទ្ធហើយព្រះវិជ័យពុទ្ធអត់មានទេក្នុងសម័យកាលនេះព្រោះជាកាលរបស់ពុទ្ធហើយពុទ្ធក៏អត់មានត្រាស់ឥឡូវនេះទៀតដែរដូច្នេះគឺមានតែសាវកពុទ្ធតែប៉ុណ្ណោះទេសម័យសប្តាហ៍នេះអត់មានព្រះវិជ័យកពុទ្ធណាទៅត្រាស់បានខ្លួនឯងគឺអត់មានទេព្រះវិជ័យកពុទ្ធមានប៉ុន្តែតរតែផុតសម័យកាលពុទ្ធសិនណាចាប់ពីឥឡូវទៅដល់មនុស្សខៃចោលអាយុ10ឆ្នាំនេះអត់មានព្រះវិជ័យកពុទ្ធទេណាអញ្ចឹងគឺព្រះពុទ្ធអត់បានត្រាស់ជាមួយគ្នានឹងស្ដាប់ព្រះពុទ្ធអត់យល់គឺអត់ស្ូវខុសគ្នាប៉ុន្មានទេណាខុសគ្នាតិចតួចត្រង់ដែលថាព្រះពុទ្ធបានត្រាស់អាចធ្វើបុណ្យធ្វើទានជាខ្លាអីរេរងខ្លះក្នុងគុណព្រះអង្គអីអីចឹងទៅចឹងតែចំចំណុចសំខាន់នៃការត្រាស់ដឹងរបស់ព្រះពុទ្ធគឺនាំសត្វចេញចាកលោកគឺឃ្វាងដោយតែព្រះពុទ្ធអត់បានត្រាស់អញ្ចឹងអានឹងគឺជាការចាំបាច់ដែលយើងត្រូវយល់ចឹងត្រូវតែជ្រាបដឹកអញ្ចឹងព្រះពុទ្ធត្រាស់ធ្វើអីបើយើងអត់យល់ធัวដែលព្រះអង្គសម្ដែងឲ្យដឹងទេនោះណាហើយបើយើងក្រិនតែយល់រឿងកម្មដ្ឋានយ៉ាងនេះយ៉ាងនោះឲ្យពិចារណាអនិច្ចំទុក្ខំអនត្តាអីហ្នឹងព្រះពុទ្ធអត់បានត្រាស់ក៏មានពាក្យទាំងអស់ហ្នឹងដែរចឹងណាពីរឿងកម្មដ្ឋានក្តីក្តីឬកថារបស់ហ្នឹងមិនទៀងអីអីចឹងទៅតែវាមិនងាយនឹងបានយល់ជ្រាបដឹងតាមសេចក្តីពិតដែលប្រព្រឹត្តទៅដើម្បីលះសកាយតិថិនោះទេធัวដែលត្រូវស្ដាប់ឲ្យយល់គឺឃើញរបស់ដែលមានពិតណាដែលប្រយោជន៍ជួបពុទ្ធឲ្យស្ដាប់ណាបានយល់គឺនៅត្រង់ដែលបានដឹងរបស់ដែលមានពិតដែលមិនធ្លាប់ដែលបានដឹងនៅសភាវៈនឹងហើយកម្មយកជាអារម្មណ៍នៃកម្មដ្ឋានបានតទៅណាមិនតាន់បានត្រាស់នៅពេលដែលស្ដាប់នឹងក៏អាចរលឹកអាចសិក្សារឿយរឿយណាជាមួយគ្នានឹងរបស់ដែលមានពិតតែប្រកបតាមផ្លូវភ្នែកជាជាចំណោះអណ្ដាតកាយចិត្តនឹងឯងកណាហ្នឹងដូច្នេះចំពោះសេចក្តីស្ងប់នេះតែគុណចាស់ញាតិញោមយល់ក្តីស្ងប់ទាំងតែយើងត្រូវទៅធ្វើយ៉ាងម៉េចណាត្រូវទៅស្លៀកពាក់យ៉ាងម៉េចឲ្យស្ងប់ណាត្រូវទៅនៅម្នាក់ឯងយ៉ាងម៉េចណាត្រូវមិននិយាយណាឬក៏ត្រូវធ្វើអីចម្រើនឈាមឬក៏អីទីក្តីស្ងប់តែជាអភិសង្ខានេះណាទៅមកវិញដូចជាព្រះសោតាបត្តិតាំងពីអាយុ7ឆ្នាំអីអីហ្នឹងរួចទៅពេញវ័យទៅមានភរិយាស្វាមីទៅមានកូនទៅឲ្យត្រឡប់ទៅជាមិនស្ងប់វិញគឺអត់មានទេពីព្រោះព្រះនិព្វានស្ងប់ទៀតអត់មានប្រែប្រួលមកជាការមិនស្ងប់វិញនោះទេណាព្រះនិព្វាននៅត្រង់រលត់អភិសង្ខារហ្នឹងដោយអំណាចនៃអរិយមគ្គណាដូច្នេះរឿងដែលប្រព្រឹត្តទៅណាជាជីវិតប្រកដីដោយព្រះសោតាបត្តិអីអីហ្នឹងអានោះវាជាសង្ខារធัวទេតើការឃើញការឮការរស់នៅអីអីទាំងអស់ហ្នឹងណា
ស្រេកឃ្លានឈឺជាគ្រុនងាមានកូនមានចៅស្រឡាញ់ហួងហែងប្រត់ប្រាស់កើតទុកយំសឹកតែជារឿងរបស់សង្ខារទៅតើអាការដែលស្ងប់សង្ខារគឺព្រះនិព្វានដោយឡែកពីសង្ខារហើយព្រះនិព្វានទៀងណាអត់មានត្រឡប់មកជាមិនស្ងប់ត្រឡប់មកជាកិលេសអីអីវិញនោះទេណាអញ្ចឹងអាការដែលប្រព្រឹត្តទៅក្នុងជីវិតរបស់ព្រះសត្តាបាននោះគឺជារបស់ដែលមានពិតរបស់ដែលកើតឡើងបានមានដែលដែលព្រះសត្តាបាននោះលោកបានត្រាស់ដឹងហើយនៅរបស់ដែលមានពិតនឹងណាមានមានស្អីដែលមិនពិតក្នុងជីវិតរបស់លោកនឹងហើយរបស់ដែលពិតនឹងសុទ្ធតែជាទួសង្ហាទាំងអស់ណាមានរឿងអីដែលត្រូវឲ្យយើងកើតទុកមិនសុខចិត្តឥឡូវនឹងដែលភ្លៀងនឹងណាបើយើងមិនជឿសេចក្តីពិតហើយយើងជឿស្អីទៀតភ្លៀងនឹងរបស់ពិតណាហើយយើងចាំបាច់ទៅជឿនរណាធម្មទៀតចាំតើនរណាប្រាប់យើងបានជឿទៀតអានឹងដែលត្រូវឃើញសេចក្តីពិតមានស្អីដែលមិនពិតគ្រប់គ្រាគ្រប់ពេលវេលាទាំងអស់ហើយត្រូវកើតទុកមិនសុខចិត្តទៅក្នុងរឿងអីទៀតវាមានតែក្នុងគណៈដែលអត់មានសតិវង្វេងសតិបានវាត្រូវកើតទុកមិនសុខចិត្តវាជាសេចក្តីពិតមួយក្នុងគណៈដែលមិនមានសតិនឹងឯងណាប៉ុន្តែដល់តែពេលមានសតិមកវិញអ្វីអ្វីដែលជាសេចក្តីពិតនឹងក៏ប្រកាសឡើងធ្វើឲ្យស្ងប់រងាប់ចិត្តគ្រប់គ្រាគ្រប់ពេលវេលាទាំងអស់ទាំងណាសតិជាការពិតអត់មានរឿងការទុកមិនសុខចិត្តទេមានអត់មានឡើយអត់មានទេយ៉ាងម៉េចគឺអញ្ចឹងយ៉ាងណាគឺយ៉ាងណឹកអត់មានស្អីដែលមិនពិតទេអ្វីដែលកើតឡើងគឺជារបស់ដែលមានជាធัวដែលព្រះអរិយបុគ្គលកំណត់ដឹងជាលោកក្នុងអរិយវិន័យជាបរមត្ថទៅជាសច្ចៈធัวជារបស់មានពិតហើយរស់អីទៀតហើយយើងថាຕົកសក់ចិត្តឬក៏យ៉ាងណាហើយបើមិនស្ងប់ចិត្តបើមិនជឿការពិតហើយតើយើងទឹកជឿអីក្នុងលោកនេះហើយជីវិតរបស់យើងមានពេលណាដែលមិនពិតមានពេលណាខ្លះដែលមិនពិតហើយសេចក្តីពិតនេះណាមិនចេះតែថាចេះតែទិញទេណាអត់ទេអត់យល់ថាអត់យល់ទិញទេសេចក្តីពិតនេះណាយល់នៅត្រង់តែសក់ចិត្តណាមិនត្រង់តែថាពិតតែមាត់ទៅហើយចិត្តនៅក្តុកក្តួលនៅកើតຕົកនៅមិនស្ងប់នៅមិនតិចទេណាណានៅពេលដែលបញ្ញាកើតឡើងចាប់យកថាអត់មានអ្វីដែលមិនពិតទេនៅពេលហ្នឹងគឺសក់ចិត្តក្នុងចិត្តហ្នឹងសក់ស្ងប់ព្រួតណាហើយក្នុងខណៈហ្នឹងគឺអត់មានត្រូវការអ្វីមកជំនួសទេរីករាយដោយបិតិក្នុងសតិប្បដ្ឋានហ្នឹងមានបិតិប្រព្រឹត្តទៅហ្នឹងណាបិតិព្រោះមិនខ្វល់នឹងការស្វែងរកអ្វីអ្វីដែលអត់នោះតែរបស់ដែលមានហ្នឹងអាចធ្វើឲ្យសក់ចិត្តបានរបស់ដែលមានហ្នឹងធ្វើឲ្យស្ងប់បានដោយមិនចាំបាច់ភ័យព្រួយទៅរកអារបស់ដែលអត់ហើយអ្វីអ្វីមានគ្រប់ពេលវេលាឲ្យស្រេចណារបស់ពិតគឺកំពុងមានកំពុងប្រកាសមានស្អីដែលមិនពិតហើយកណាទុនជាពិនិត្យមើលរាល់ពេលដែលកើតទុកមិនសុខចិត្តទៅវាមិនមែន
វាមិនមែនលំបាកកាយមិនមែនឈឺកាយណាហ្នឹងវាជារឿងផ្លូវចិត្តទេតាហើយរឿងដែលកើតទុកមិនសុខចិត្តហ្នឹងណាសុទ្ធតែមកអំពីសេចក្តីប្រកាន់សុទ្ធតែមកអំពីកិលេសហើយជាបកិណ្ឌកៈជាធัวដែលត្រូវលះបង់បាននៅពេលដែលបញ្ញាកើតឡើងណាមិនមែនជារបស់ទៀងទាត់ដែលត្រូវតែឈឺចិត្តឬត្រូវតែកើតទុកឬត្រូវតែក្តៅក្រហាយទេពីព្រោះវាជាការដែលគិតខុសក្នុងខណៈនោះតែប៉ុណ្្នឹងឯងហើយបើការគិតខុសមានការគិតត្រូវក៏មានដែរហើយតែកាលណាត្រឡប់មកជាការគិតត្រូវយល់ត្រូវថាទុកកង្វល់អាបញ្ហាផ្លូវចិត្តគ្រប់យ៉ាងទាំងអស់ដូចធំតិចច្រើនអីក៏ត្រូវអស់ដូចគ្នាដែរពីព្រោះអានេះវាជារឿងផ្លូវចិត្តណាទុកកង្វល់ចង្អៀតចង្អល់ក្តៅក្រហាយសឹកតែតាក់ទងនឹងរឿងការគិតខុសក្នុងគណៈនឹងតែប៉ុណ្្នឹងទេតែការគិតត្រូវមានណាដូច្នេះសឹកតែជាធัวមិនទៀងសឹកតែជារបស់ដែលមានពិតណារាល់ពេលរហូតដល់ទៅជំនាញណាចិត្តស្និទ្ធនឹងច្បាស់ណាជាមួយគ្នានឹងរបស់ដែលមានពិតគ្រប់គ្រាគ្រប់ពេលវេលាទាំងអស់ហ្នឹងឯងចឹងណាចឹងគឺអត់មានពេលណាដែលមិនពិតទេមានរឿងស្អីដែលមិនពិតមានរឿងស្អីដែលមិនត្រូវអញ្ចឹងណាដែលយើងគិតចង់បានឯនោះទេដែលអត់នោះចេះតែគិតចេះវិញចង់វិញអានឹងទេដែលអត់នោះតែរបស់ដែលមានគឺកំពុងប្រកបនេះឯងអត់ចាំបាច់ទៅរកក្នុងទីដទៃគឺអត់ចាំបាច់ស្វែងរកណាអានឹងរបស់ដែលមានរបស់ដែលប្រកបហើយរបស់នឹងជាអារម្មណ៍នៃសេចក្តីស្ងប់ជាអារម្មណ៍នៃការសុខចិត្តគ្រប់ពេលវេលាទាំងអស់រឿងដែលយើងសង្ឃឹមថាឧទាហរណ៍ថាបើរៀងទៅយើងបានទៅនេះទៅនោះណាទៅវាអត់ប្រទឹកអីអីអញ្ចឹងដល់តែភ្លៀងមកតែវាជាប់ទៅនៅក្នុងរឿងដែលយើងគិតអាហ្នឹងបាត់បង់សតិណាធ្វើឲ្យយើងពិបាករឿងនេះគឺនោះអីចឹងទៅនេះគឺឧទាហរណ៍ណាណាมันជាធំដុំអីទេតែវាមានរឿងដែលយើងភ័យព្រួយលំបាកធំដុំទៅច្រើនម៉ែច្រើនប្រការទៀតណាប៉ុន្តែទាំងអស់នឹងទៅណាជាការដែលយើងត្រូវអប់រំបន្តិចម្ដងបន្តិចម្ដងទៀតណាអប់រំបន្តិចម្ដងបន្តិចម្ដងដោយការស្ដាប់អញ្ចឹងឯងគុណចាស់ញាតិញោមជួយពន្យល់ជួយប្រាប់នៅពេលដែលបានច្បាស់ហើយព្រោះនៅពេលដែលបានច្បាស់ដឹងអាការដែលចាប់យកការពិតដែលមិនធ្លាប់កើតមានបញ្ញានឹងដែលអត់ធ្លាប់កើតនឹងដល់កើតឡើងដឹងណាណាដែលមិនធ្លាប់ឃើញគឺឃើញដឹងថាមិនធ្លាប់ឃើញអញ្ចឹងនៅអ្វីដែលជាការពិតនឹងមិនមែនដោយយើងគ្រាន់តែស្ដាប់គ្រាន់តែគិតទេតែកាលណាសតិមតិប្រធាននឹងកើតឡើងគឺផ្លែកចាស់ខុសពីការដែលមិនធ្លាប់មានមិនមែនដោយគំនិតដែលគិតទេណាគឺខុសពីគំនិតដែលគិតហើយក្តីពិតនឹងគឺមកប្រកបជាអារម្មណ៍ឲ្យសុខចិត្តណាណាវាប្រកបឡើងត្រង់ដែលថាយ៉ាងម៉េចក៏បានប៉ុន្តែយ៉ាងម៉េចក៏បាននឹងមិនមែនខំគិតឲ្យបានទេណាគឺណាអាយ៉ាងម៉េចក៏បាននឹងជាពាក្យដែលវាចេញមកពីស្ងប់ចិត្តហើយស្រេចណា
ពីព្រោះសេចក្តីសោកចិត្តនឹងវាមិនមែនគិតឲ្យសោកទេតែគឺបានជ្រាបដឹងយល់ដឹងយល់ត្រូវនឹងជាសមាធិថេយល់ត្រូវទៅលើអ្វីដែលជាសេចក្តីពិតនឹងឯងចឹងគណាហើយវាមិនមែនជារឿងដែលថាលៀបកក្រឹកកក្រែងឬក៏យោះធំដុំស្អីស្អីនោះទេមិនមែនអានឹងទេអត់លៀបអត់យោះអីក៏ដោយគេថាប៉ុន្តែនៅត្រង់នៃសេចក្តីពិតដែលប្រកបមកដល់បញ្ញានឹងឲ្យមានសេចក្តីសុខជាងការដែលអាការដែលយើងធ្លាប់បានលៀបបានយោះក៏ប៉ុណ្ណាប៉ុណ្ណាទៀតទាំងអស់អាការដែលបានលៀបបានយោះនឹងអានឹងនៅប្រសិទ្ធាទីពឹងទេមិនដឹងជាត្រូវរក្សាលៀបត្រូវរក្សាយោះអីនឹងយ៉ាងណាអានឹងហើយនៅកើតទុកខ្វាយខ្វល់ច្រើនណាស់បញ្ហាចោរកម្មអីផ្សេងៗណាអស់មេះអស់ប្រាក់ណារងរបួសឬក៏ស្លាប់អីអីចឹងទៅតែមានរឿងរ៉ាវច្រើនណាស់អានឹងវាអត់មានទីពឹងអញ្ចឹងណាតែដល់ទៅទីពឹងនេះរបស់ពិតដល់អត់ចាំបាច់ទៅរកពីក្នុងទីដតីមានហើយស្រេចណាបញ្ញាបច្ចៈបញ្ញាឃើញអញ្ចឹងពីព្រោះវាអត់មានរឿងស្អីដែលវាអត់មានសភាវៈពិតទេវាអត់ដែលមានរឿងដែលអត់មានសភាវៈធัวដែលមានបច្ច័យឲ្យកើតឡើងទេហើយអ្វីដែលកើតឡើងនឹងឯងទាំងជាអារម្មណ៍ដែលនាំឲ្យសុខចិត្តជាមួយគ្នានឹងអ្វីដែលកើតឡើងនឹងអានឹងសច្ចៈធัวប្រកបអញ្ចឹងរបស់ដែលមានរបស់ដែលមានកើតឡើងអ្វីដែលយើងតែងតែត្រូវការប្រាថ្នាឲ្យមានឲ្យបាននឹងរបស់នឹងអត់ទេដូចយើងគិតចង់បានឆ្នៃរំសាយអញ្ចឹងណាបើយើងដឹងថាឆ្នៃរំសាយអត់ហើយយើងមានគិតទៅរស់ឆ្នៃរំសាយធ្វើអីឬក៏ទៅប្រកាន់ទៅយល់ថារំសាយមានឆ្នៃធ្វើអីវាអត់មានទេតែណាបើដឹងថារំសាយនឹងវាអត់ឆ្នៃហើយហើយក៏មិនបានគិតទៅរស់ឆ្នៃរំសាយពីណាមកធ្វើអីដែរណានឹងក្រណតែហោណាយ៉ាងណារបស់ដែលវាអត់ហើយនឹងវាអត់មានជាអារម្មណ៍ដែលនាំឲ្យគិតត្រូវការប្រាថ្នាឲ្យចង់បានយ៉ាងនេះចង់បានយ៉ាងនោះតាមចិត្តដែលគិតទៅក្នុងរឿងនឹងទេប៉ុន្តែរបស់ដែលមានពិតដែលកំពុងមានកំពុងប្រកបនេះអានឹងដែលជាអារម្មណ៍នៃទីក្តីស្ងប់ត្រជាក់ពីខាងក្នុងមកទាំងឲ្យមិនចំពោះទេថារឿងនឹងជារឿងស្អីទៅជារឿងស្អីទេណាវាស្រាច់ទេថាប្រកបនៅអាសភាពពិតមួយណាតែតាមនោះយើងនិយាយនឹងគ្រាន់តែនិយាយដើម្បីថានៅពេលណាដែលញាតិញោមមានបញ្ញានឹងកើតឡើងបានណាទៀងស្ដាប់នឹងពាក្យនឹងតែប៉ុណ្ណឹងទេបើត្រឹមតែនិយាយត្រឹមតែស្ដាប់ក៏ប៉ុណ្ណឹងទេគឺអត់ចូលដល់ទេម្ដងអត់ចូលដល់ទេអត់អាចនឹងទទួលរសជាតិនៃសេចក្តីពិតប្រកបនឹងទេនេះគឺជាអានិសង្ខនៃការអប់រំចម្រើនតបឋានរឿយរឿយទៅនឹងឯងទាំងដែលធ្វើឲ្យស្ងប់ដែលធ្វើឲ្យសុខចិត្តជាមួយគ្នានឹងរបស់ដែលមានពិតណារបស់ដែលមានពិតនេះជាអារម្មណ៍
បើបើនិយាយអំពីដែលថាมันធ្លាប់ដឹងគឺផ្លែគេណាមិនដូចតែយើងធ្លាប់គិតថាជាយើងជាអ្នកដតីយើងទៅណាមកណាយើងបានអីស្អីស្អីអញ្ចឹងទៅមិនបានតាមប្រាថ្នាក៏ស្ដាយក៏ខកចិត្តអីអីមិនរឿងអញ្ចឹងទេអារម្មណ៍នៃសេចក្តីពិតនេះគឺផ្លែมันធ្លាប់តែបានដឹកប៉ុន្តែរបស់នឹងមានធម្មតារហូតមកប៉ុន្តែអាការពិតលក្ខណៈពិតដែលជាអារម្មណ៍នៃការរលត់តណ្ហាជាអារម្មណ៍នៃការស្ងប់នេះអានឹងដែលអត់ធ្លាប់ដឹងណាណាហើយជាអារម្មណ៍ដែលឲ្យសុខចិត្តគ្រប់ពេលវេលាទាំងអស់ដោយអត់មានទៀមទាអ្វីដែលតីមកជំនួសលក្ខណៈទៅនឹងណាលក្ខណៈដែលអត់ទៀមទាអ្វីដែលតីមកជំនួសទេគឺសុខចិត្តជាមួយនឹងរបស់ដែលមាននឹងហើយដឹងអញ្ចឹងដឹងអញ្ចឹងថាអត់មានស្អីដែលមិនពិតទេព្រោះធម្មតាដែលយើងគិតទៅក្នុងរឿងរឿងអ្នកដតីធ្វើចេះធ្វើចោះទៅណាមកណាស្អីស្អីរឿងធម្មជាតិអីអីហ្នឹងណាវាជារឿងដែលឲ្យយើងពេញចិត្តឬតោះចិត្តពេញចិត្តឬតោះចិត្តប៉ុន្តែអត់មានសតិរលឹកដឹងការពិតក្នុងគ្រប់រឿងទាំងអស់នោះរឿងណាមួយណាអត់មានសតិរលឹកដឹងការពិតទេមានតែការវិនិច្ឆ័យទៅក្នុងរឿងពេញចិត្តឬតោះចិត្តតែត្រង់ការពិតគ្រប់រឿងទាំងតែរឿងនឹងឯងកំពុងតែតោះចិត្តក៏មានការពិតជាអារម្មណ៍ឲ្យសុខហើយស្រេចដែលអត់ចាំបាច់ទទូចទទេទន្ទឹងរង់ចាំរឿងស្អីដែលឲ្យពេញចិត្តនោះដែរនៅពេលដែលកំពុងតែខ្វាយខ្វល់ទៅក្នុងរឿងស្អីហ្នឹងដោយសារតែអត់មានសតិរលឹកដឹងការពិតទេណាអញ្ចឹងគឺរំលឹកថែមទៀតអញ្ចឹងទៅពីការពិតហ្នឹងអញ្ចឹងហើយបញ្ហាអីផ្សេងៗទៀតមិនអីទេគុណចាស់នៅសវណ្ណទុំលោកសាសៈសួរដូចជាបុគ្គលមើលវត្ថុណាមិនឃើញនៅវត្ថុនោះអីចឹងណាចឹងគុណចាស់បែជាឃើញវត្ថុដែលមិនបានមើលទៅវិញណាអានឹងគឺនិយាយពីរូបអារម្មណ៍ហ្នឹងឯងចឹងបុគ្គលមើលវត្ថុណាណាហើយអត់ឃើញវត្ថុនោះគឺវាអត់ឃើញរូបអារម្មណ៍ណាបែរទៅជាឃើញវត្ថុដែលមិនបានមើលវាមិនមែនជារូបអារម្មណ៍ណាចឹងវាទៅជាមនុស្សសត្វបុគ្គលអីមានហោហែចឹងទៅគឺនេះរបស់ដែលមានពិតត្រឹមតែប្រកាសផ្លូវភ្នែកជារូបអារម្មណ៍ហ្នឹងមានបានឃើញណាណាគឺយើងនិយាយថាមកវត្តណាឡោមហ្នឹង4 10 20ឆ្នាំមើលឃើញនៅវិហារបើភ្នែកប្រឡោះឡោះអត់ដែលឃើញរូបអារម្មណ៍អានឹងគឺចឹងឯងចឹងចាស់នឹងហើយគុណចាស់អង្គបញ្ញាបច្ចុប្បន្នតោបញ្ជាក់ទៅនៅក្នុងរឿងកាយសញ្ចេតនាវិច័យសញ្ចេតនាមនោសញ្ចេតនាទាំងដែលនាំឲ្យកើតសុខទុក្ខអានឹងគឺចំនួនទៅដល់ចេតនានឹងរៀបរាប់ទៅតាមនឹងចឹងទៅដោយតែគុណចាស់បានស្ដាប់ហើយទាំងដែលសំខាន់គឺក្នុងពធរនឹងព្រះអង្គទ្រង់សម្ដែងឲ្យជ្រាបអំពីសុខទុក្ខដែលជាវិបាកនឹងអាស្រ័យកម្មជាបច្ច័យតែសត្វលោកយើងនឹងអត់មានធ្វើអីបានសោះណាក៏ប៉ុន្តែចេះត្រេកអរដោយជាត្រេកអរជាមួយនឹងសុខហាក់ដូចជាខ្លួនឯងធ្វើពីអង្កលអញ្ចឹង
តែដល់ទៅទុកមកដល់តាំងស្រែកតាំងតោមណោះតាំងតោះដូច្នេះមើលទុកអត់បានធ្វើឲ្យខ្លួនឯងទេសោះក៏អត់ធ្វើដែររបស់អីដែលអត់បានធ្វើទេអាស្រ័យផស្សៈជាបច្ច័យកើតឡើងនិងកម្មជាបច្ច័យគឺត្រូវតែរង្គៀសជាមួយនឹងអាការទៅចាប់យកដោយសេចក្តីត្រេកអរដោយសេចក្តីប្រកាន់ថាជារបស់ខ្លួននោះពីព្រោះអត់មាននរណាឲ្យយើងទៅទេតែកាលណាចាប់ប្រកាន់គឺជាប់បំណុលឬបំណុលសោទេត្រូវរលាកត្រូវក្តៅក្តៅដោយអីក្តៅដោយជាតិជារាមរណៈក្តៅដោយត្រីសោកសឹកសួរអានោះវាតលមានសន្តិប្រឋានកើតឡើងគួរទាំងអស់ហ្នឹងចឹងបានវាមានហេរិអតបៈរង្គៀសជាមួយនឹងអាការដែលទៅចាប់យកនៅអ្វីដែលអត់បានធ្វើនោះឲ្យចិត្តតែត្រេកអរជាមួយនឹងរបស់ហ្នឹងពេលមានខ្លួនឯងធ្វើសុខនឹងពីកើតបើខ្លួនឯងអ្នកធ្វើសុខចិត្តទុកធ្វើដែរឬអត់ថាទេអត់ធ្វើទុកទេបើអត់ធ្វើទុកទេសភាវៈទុកនឹងសុខនឹងជាការសោយអារម្មណ៍ដូចតែគ្នាហ្នឹងមាននរណាធ្វើណាអត់មាននរណាធ្វើអីបានទេកុំមកនិយាយថាទៅធ្វើធัวទៅបរិបត្តិធัวអីនោះធ្វើអីតែបន្តិចឥឡូវហ្នឹងធ្វើឃើញធ្វើលឺធ្វើភ្នែកធ្វើតិចធ្វើក្តៅធ្វើតិចធ្វើចាំធ្វើមិនចាំអីគឺអត់បានទាំងអស់ហើយវាចិត្តគិតថាទៅធ្វើធัวអញ្ចឹងទៅរបស់ដែលមិនអាចធ្វើបានតែកំពុងមានកំពុងប្រកាសឲ្យដឹងដើម្បីលះសកាយតិថេគឺអត់យល់គេថារបស់ដែលមានព្រោះអាស្រ័យបច្ច័យដែលប្រកាសឲ្យដឹងចឹងណាតែអត់បានស្ដាប់ឲ្យយល់បដិបត្តិធម៌អត់កើតឡើងគិតតែពីរឿងទៅធ្វើនឹងឯងតើធ្វើអីបានយើងម្នាក់ៗនឹងធ្វើអីបានធ្វើអីកើតធ្វើអីឥឡូវហ្នឹងអ្នកធ្វើហ្នឹងវាអត់មានណាចឹងវាមានតែអវ័យដែលអាស្រ័យបច្ច័យកើតឡើងណាចាំបាច់និយាយថាធ្វើស្អីទៀតណាហ្នឹងហើយគុណចាស់វត្តបានបតុមដែរគុណចាស់នៅក្នុងព្រះអត្ថកថាលោកពញ្ញុលអំពីដែលព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីរឿងដែលថាព្រះអង្គមិនឈប់ព្រះអង្គមិនប្រឹងតែឆ្លងអន្ទងបានណានឹងល្អណាស់តែថានៅក្នុងព្រះអត្ថកថាលោកមានពញ្ញុលទៀតក្នុងអោភៈតរណសោតណាសង្យុត្តនិកាយសគិតវៈនឹងប្រសោតដំបូងគេបំផុតនឹងណាមានប្រពេលចំណុចហ្នឹងណាធួធួនឹងគឺថាសម្ដែងរឿយរឿយមកហើយឲ្យមានឱកាសទៅវេលាណាសម្ដែងទៀតចឹងទៅដូចជាឆ្លើយប្រកែនគុណចាស់ដែរចាំចាំឱកាសទៅវេលាណាចឹងទៅណាទៀតណាបើមិនចឹងទេក៏មានសម្ដែងហើយដែរធួនឹងមានជំរឿនតេតូនទៅក្នុងសតិប្រឋានហ្នឹងណាដែលកណ្ដាលផ្លូវអមទាំង7គូហ្នឹងគិតណាចឹងប៉ុណ្ណឹងចុះឥឡូវនឹងជាកម្មវិធីយ៉ាងណាណាតាមដំណើរទៅប្រត្រូវទៅវត្តសពើមះណាហើយឃ្លៀងអញ្ចឹងដូចជាប្រសពអីអី